ួរពុកម៉ែបងប្អូនដែលមានតម្រូវការតាក់ទងសោដែរនេះជាឈុតពិសេសប្រអប់នេះមានគ្រប់សពនេះគេហៅថាសោលេខ16សម្រាប់ដកបូស៊ីអានេះក្របសោលេខ21សម្រាប់ដកកង់ឡានហើយបន្តមកទៀតយើងមានក្របសោប្រភេទលេខ10រហូតដល់លេខ32អានេះសម្រាប់ប្រើជាមួយគ្រឿងតាក់គ្រឿងចាក់ត្រាក់ទ័រចិញ្ច្រូតយើងមានតាំងពីលេខទូរហូតលេខធំតែម្ដងហើយសម្រាប់ឈុតពិសេសមួយទៀតគេហៅថាសោក្របតូចក្របតូចនេះមានលេខ4រហូតដល់លេខ14សម្រាប់ដោះកន្លែងណាតែជាទៀតទៅពិបាកលូកដោះអញ្ចឹងមិនជា set ឲ្យតែម្ដងក៏ពិបាកយើងទិញមួយឈុតទៅមានជា set ឲ្យតែម្ដងហើយយើងមានដងអូតូគេហៅតំណសោដង L ហើយបន្តមកទៀតយើងមានសោមាត់ចិញ្ចៀនសោមាត់ចិញ្ចៀននេះយើងមានតាំងពីលេខ10រហូតដល់លេខ19ដែរសម្រាប់ទប់កាលណាយើងដោះទៅសោវិវិលទៅយើងអាចជាទប់សម្រាប់របស់វិវិលមួយសេតនេះគឺសម្រួលការងារបងប្អូនងាយស្រួលក្នុងការជួសជុលដោះដូរគឺកន្លែងណាដែលខូចខូចនេះអញ្ចឹងអ្វីដែលបងប្អូនតម្រូវការមួយទៀតគឺទិញម៉ូទ័រដោះសម្រាប់ក្នុងការងាយលឿន។